រອບនឹងជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាលោក Duong Sokea បញ្ជាក់ចំថាបើកូនខ្មែរ 50% ហ៊ានលើកដៃថាស្អប់សិល្បៈអាយ៉ៃឬធុញតែមួយម៉ាត់នោះខ្ញុំនឹងឈប់ទឹកបាននឹករឹកសូមបីតែច្រៀងរហូតបាទដល់ពេលខ្ញុំនោះ មកបងជាទីគោរពរាប់អានបាទលោកឌួងសុគាដែលជាសិល្បករដ៏ល្បីមួយរូបបាទផ្នែកអាយ៉ៃក៏ដូចជាចម្រៀងនិងសិល្បៈបុរាណបាទដែលទទួលបាននៅការគាំទ្រខ្លាំងដែលបាទសិល្បៈបាទសម័យឥឡូវតែងតែហៅថាលោកគ្រូលោកគ្រូបាទនៅពេលថ្មីៗនេះលោកបានលើកឡើងនៅលើបណ្ដាញទំនាក់ទំនង Facebook ផ្ទាល់ខ្លួនបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីម្សិលមិញនេះនៅក្នុងថ្ងៃទី 30 ខែកញ្ញាឆ្នាំ 2020 លោក Duong Sokea អ្នកសិល្បៈបាពហុជំនាញម្នាក់បានបង្ហោះសារដ៏គួរឲ្យចាប់អារម្មណ៍នឹងចាក់ដោតមួយនៅក្នុង Facebook របស់ខ្លួនដោយលោកបាននឹងឈប់នឹករលឹកសូមបីតែច្រៀងរហូតដល់រូបលោកបាបាត់បង់ជីវិតបើសិនជាកូនខ្មែរ 50% ហ៊ានធ្វើបែបនេះនោះ លោកបញ្ជាក់យ៉ាងដូចនេះនឹងច្បាស់ច្បាស់ថាបើកូនខ្មែរ 50% ហ៊ានលើកដៃថាស្អប់សិល្បៈអាយ៉ៃឬធុញតែមួយម៉ាត់នោះខ្ញុំអាចនឹងឈប់នឹករលឹកសូមបីតែច្រៀងរហូតដល់ខ្ញុំដាច់ខ្យល់បើបាត់បង់ជីវិតសូមបីតែបើឲ្យអ្នក ត្រួតត្រងសិល្បៈបើមួយរូបនេះថោកខ្លួនបើសិល្បៈអាយ៉ៃជារបស់ខ្មែរលោកអ្នកបើអាចចាត់ទុក បាទចង់ជួនបាទជាមួយនឹងខ្ញុំឆ្លោឆ្លើយលេងបានបាទមុននឹងអ្នកថាធុញបាទឈ្នះខ្ញុំអាចថាអ្នកនឹងបាទអ្នកស្អប់ឬក៏មើងងាយអាយ៉ៃបានប៉ុន្តែបើចាញ់ខ្ញុំវិញអ្នកគ្មានសិទ្ធប្រមាថដូនតាយើងទេអ្នកមុននឹងចូលមកនៅក្នុងបាទដីនឹងសងព្រះធរណីវិញអ្នកត្រូវថ្វាយបង្គំសុំទោសអាយ៉ៃសិន បាទខ្ញុំចង់បញ្ជាក់ថាយើងបាទខ្ញុំខំណាស់ខ្លាចបាត់បង់ទម្រង់មួយនេះតែម្ដងការលើកឡើងរបស់លោកគ្រូ Duong Sokea បាទដែលជាបាទអ្នកអាយ៉ៃឆ្លើយឆ្លងមួយដួងដ៏មានភាពល្បីល្បាញការលើកឡើងរបស់លោកនៅពេលថ្មីថ្មីនេះបាទហាក់បីដូចជាមានរឿងអ្វីមួយកើតឡើងចំពោះលោកដែលជំរុញឲ្យលោកលើកឡើងបែបនេះបាទដើម្បីជាការដាស់តឿនថ្មីមួយទៀតនិងបញ្ជាក់បាទចំពោះបុគ្គលមួយចំនួនបាទដែលបានលើកឡើងនឹងធ្វើឲ្យប៉ះពាល់ដល់អាយ៉ៃបាទឆ្លើយឆ្លងនេះដែលជាគេមរតករបស់ដូនតាដែលលោកបានបន្សល់ទុកតាំងពីបរមបុរាណ មកបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like